ឃើញសកម្មភាពបែបនេះហើយហួសចិត្តបងប្អូនបងប្អូនពួកគាត់មិនដឹងថាពួកគាត់គិតអីបងប្អូនអានេះអឺនិយាយទៅផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគាត់ប៉ុន្តែគាត់អត់គិតដល់អ្នកដទៃយើងបបកសួរថាអ្នកបបកហ្នឹងបបកមួយថ្ងៃបានប៉ុន្មានមួយថ្ងៃយើងកើតអីអត់មានផងអត់បានផងហ្នឹងហើយដល់ពេលពួកគាត់មកធ្វើអញ្ចឹងនិយាយអត់ចេញបងប្អូនហើយអានេះជាសកម្មភាពពួកគាត់ដែលគាត់កំពុងតែហុំត្រីបងប្អូនបងប្អូនដែលឃើញគេហុំត្រីអត់ហើយដំបូងគាត់ដេញគាត់កំពុងឡើយគាត់នៅឆ្ងាយពីខ្ញុំទៅពេលគាត់ដូរកន្លែងទៅគាត់មកគីកន្លែងយើងបបកគេសួរថាពេលយើងបបកហ្នឹងបានប្រហែលតម្រាំតែស្ងប់ទឹកហើយគប់តម្រាំតែស្ងប់ទឹករយៈពេលយូរហើយឥឡូវគាត់មកអញ្ចឹងដំបូងគាត់មកត្រាស់ត្រាស់ត្រីនេះថាគៀងត្រីឬក៏ដេញត្រីឲ្យចូលកន្លែងគាត់ហុំពីកន្លែងខ្ញុំឈរហ្នឹងទៅបងប្អូនតែខ្ញុំអត់បានថតហើយទៅពេលចឹងអាហ្នឹងនិយាយមិនបងប្អូនខ្ញុំក៏អត់ហ៊ាននិយាយដែរព្រោះខ្ញុំអ្នកចង្ងាយខ្ញុំទៅពីចង្ងាយខ្ញុំទៅភូមិគាត់ទៅពាំងហ្នឹងគឺនៅភូមិពួកគាត់ដែលហុំត្រីហ្នឹងហើយបងប្អូននឹងស្រាប់ទេហុំត្រីហ្នឹងណាដឹងហើយថាហុំហើយគេធ្វើអីទៀតទេខ្ញុំអត់ហ៊ាននិយាយព្រោះអានជាសិទ្ធិរបស់គាត់តែអ្វីដែលខ្ញុំចង់និយាយនោះគឺយើងហួចចិត្តដោយសារថាបបកត្រីមួយថ្ងៃជួនកាលអត់បានផងហើយគប់រំដល់ស្ងប់ទឹកមកត្រីខាំឥឡូវគាត់មកហុំក្បែរហ្នឹងហើយប្រើពេល2 3ម៉ោងទេរំហុំមួយកន្លែងហើយគឺប្រយៈពេលច្រើនម៉ោងមែនទែនហើយទៅពេលអញ្ចឹងអត់ដឹងថានិយាយមិនទេបងប្អូនយើងមានថាខ្ញុំស្គិតឈរគប់ទាំងអត់មកទាំងដឹងថាត្រីវាខាំក៏នៅតែគប់ដែរបងប្អូនព្រោះធ្វើម៉េចយើងមិនដឹងថាដូរទៅកន្លែងណាទៀតណាកន្លែងប្រឡងគឺមានតិចមែនទែនហើយប្រកាសធ្វើអញ្ចឹងខ្ញុំមិនដឹងថាមិនដែរពេលអញ្ចឹងពួកគាត់គូណាស់ថាគិតដល់អ្នកដទៃថាអូគេបបកអញ្ចឹងយើងកុំទៅចិត្តក្បែរអញ្ចឹងណាទុកកន្លែងឲ្យគេបបកខ្លះព្រោះយើងអាហ្នឹងយើងរកស៊ីរឿងខ្លួនមិនមែនយើងពួកអាហ្នឹងទៅពាំងទុកបីជាគាត់ជាម្ចាស់ភូមិនៅហ្នឹងមែនប៉ុន្តែពួកគាត់គូណាស់គិតថាពួកយើងបបកត្រីពួកយើងបបកត្រីហ្នឹងគឺវាមិនសូវបានដូចគាត់ហុំទេព្រោះហុំតែមួយផ្លេតទេមួយកន្លែងហ្នឹងក៏វាបានមានក្រៅត្រីដែរបើអ្នកបបកងាយបានគាត់គូណាស់តែគិតអញ្ចឹងតែពេលគាត់មកធ្វើអញ្ចឹងហួសចិត្តមកបងប្អូនបងប្អូនអ្នកបបកយើងនឹងស្រាប់ហើយថាបបកជួនកាលអត់មានជួនកាលបានជួនកាលអត់អញ្ចឹងណាតាមថ្ងៃដែរហ្នឹងខ្ញុំមិនមែនហើយណាមួយខ្ញុំដៃថ្មីទេមិនមែនទៅជាអ្នកបបកស្តតអីទេទើបតែលេងបានមួយឆ្នាំជាងដល់ពេលអញ្ចឹងចាប់ដំបូងឡើយថាមិនចង់ថតពួកគាត់ទេប៉ុន្តែអាពេលគាត់នៅឆ្ងាយហ្នឹងគឺអត់ថតទេតែដល់ពេលហួសចិត្តនឹងគាត់ធ្វើអញ្ចឹងខ្ញុំក៏ថតហើយក៏មិនបង្ហាញមុខមុខពួកគាត់ដែរព្រោះនេះជាកម្មសិទ្ធិរបស់ពួកគាត់បងប្អូនឃើញស្រាប់ហើយពួកគាត់ហុំត្រីហើយគាត់ប្រើបបកដងពីបងប្អូនស្គាល់បបកដងពីដែរហើយបានត្រីលឿនបងប្អូនហើយបងប្អូនវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេបងប្អូនគឺចង់និយាយអារម្មណ៍ពេលអ្នកបបកពេលជួបសកម្មភាពបែបនេះគឺយកអត់ដឹងនិយាយមិនបាទបងប្អូនអរគុណច្រើនបងប្អូន។